ឥឡូវនិយាយពីមើលមិនឃើញតែយើងមើលមិនឃើញលោកនិយាយពីចិត្តរបស់មនុស្សចិត្តរបស់មនុស្សនេះមាន4ថ្នាក់4យ៉ាងទី1ហៅកម្មាវចរកុសលចិត្តចិត្តប្រកបដោយកុសលចេះអាណិតមេត្តាដល់មនុស្សសត្វទូទៅចេះធ្វើទានសាសិលអីប៉ុន្តែចិត្តរបស់មនុស្សយើងគឺញោមញាតនឹងឯងវាជាប់ជំពាក់ដោយកាមគុណរូបសំឡេងក្លិនរសមានប្តីមានប្រពន្ធមានកូនអានេះកាមគុណណាជាប់លះវាមិនដាច់ទេពួកអ្នកទាំងអស់នេះដល់អស់ជីវិតទៅទៅកើតទេវតាក្នុងឆកម្មាវិចរសូណាយកកម្មាវិចរសូវាតេតតងជាប់ជំពាក់កាមគុណ5ដែរទូចមនុស្សដែរញោមដែលជាអ្នកជាប់ជំពាក់ដោយកាមគុណអស់ជីវិតទៅកើតទេវតាអ្នកមានកាមគុណដូចគ្នាទេវតាប្រើប្រាស់សម្ពត់ខោអាវមហូបអាហារដូចគ្នាមានស្រីមានប្រុសមានកូនមានចៅដូចគ្នាទាំងអស់បើកាន់តែរបស់ទេវតាវាផ្លែកពីមនុស្សគឺរបស់ទេពក្រានទេវតានឹកចង់បានអីរបស់នៅវាកើតឡើងសម្រាប់មនុស្សយើងតើតែផលិតតើតែធ្វើរបស់ដែលយើងប្រើតែបាននេះយកនេះវាខុសនេះអញ្ចឹងនេះជាកម្មាវចរកុសលចិត្តចិត្តថ្នាក់ទី2រូបាវចរកុសលចិត្តលោកអ្នកចម្រើនសមាធិកម្មដ្ឋានសមថកម្មដ្ឋានលោកញ៉ាំងចិត្តលោកឲ្យរើរួចចេញពីកិលេស5យ៉ាងហ្នឹងចិត្តមានសេរីភាពអត់មានជាវាយនៃគ្រប់គ្រងទេធម្មតាចិត្តរបស់យើងដែលកម្មាវចរកុសលកត់គឺកិលេសជាកណ្ដាលវាស្រោបចិត្តរើវាអត់រួចទេញោមញាតធ្វើអីទៅតាមតែកិលេសហ្នឹងវាប្រើទេអត់ដល់ចឹងលោកចម្រើនទៅញាំងចិត្តរបស់លោកឲ្យប្រព្រឹត្តក្នុងអបនាសមាធិរើរួចមកបានសម្រេចឈានបឋមឈានគឺកើតបៃតេញាំងចិត្តឲ្យប្រព្រឹត្តទៅត្រេកអររីករាយសប្បាយតក្នុងបៃតេហ្នឹងឈានមានរូបហ្នឹង5ឈានទី1ទី2ទី3ទី4ទី5ដូចសិស្សដែលរៀនសាលាអញ្ចឹងឆាក់ទី1ទី2ទី3ទី4ទី5ពួកនឹងដល់អស់ជីវិតទៅកើតក្នុងឋានព្រំមានរូប16ជាន់អរិយជាតិមួយទៀតអរូបឈានខ្ពស់ជាងរូបឈានលោកចម្រើនសមតៈទៅលោកញ៉ាំងចិត្តលោកឲ្យប្រព្រឹត្តទៅក្នុងអរូបឈានខ្ពស់ជាងរូបឈានពួកនឹងដល់អស់ជីវិតទៅកើតក្នុងព្រំមានអត់រូប4ជាន់ព្រំទាំងមានរូបអត់រូប20ជាន់ព្រំអត់មានស្រីមានប្រុសអីទេអត់មានស្រីប្រុសទេរីកព្រំក៏អត់មានបរិភោគអាហារដែរព្រំរស់នៅបានដោយសារបៃតិកម្លាំងឈានជួយទ្រទ្រង់ជីវិតព្រំឲ្យរស់នៅបានអច្ចតទី4ឈ្មោះថាលោកុត្តរច្ចតលោកុត្តរច្ចតគឺចិត្តរបស់ព្រះសម្មាសម្ពុទ្ធនិងព្រះអរហន្តសាវកទាំងឡាយណាលោកុត្តរច្ចគឺលោកកំចាត់កិលេសអស់ហើយអត់មានសេះសល់ទេកិលេសគ្រប់គ្រាលោកកំចាត់ដោយសិលកិលេសជាកណ្ដាលកំចាត់ដោយសមាធិកិលេសជាល្អិតកំចាត់ដោយបញ្ញានេះធ្វើតែប្រពន្ធលោកសំដែងទុកឲ្យនៅក្នុងបីដកហ្នឹងបីហ្នឹងឯងសម្រាប់ខ្ញុំមកកំចាត់កិលេសចុះសួរតែប្រពន្ធលោកអ្នកអស់កិលេសហើយតែយ៉ាងម៉េច
អារយនិយាយជាប្រចាំលោកអ្នកអស់កែឡៃថាធម្មតាលោកអ្នកអស់កែឡៃហើយលោកមិនចេះភ័យចេះខ្លាចអីទេសំបីណាយកគ្រឿងសត្រាអាវុធដាវលំពេងឲ្យមកគម្រាមនឹងប្រហារលោកអត់ខ្លាចអត់ភ័យទេនៅស្ងៀមមានអ្វីដែលជារបស់ល្អគួរឲ្យរីករាយត្រេកត្រអាអត់មានអត់រីករាយសប្បាយស្ងៀមអ្វីដែលធ្វើឲ្យយើងភ័យខ្លាចអ្វីដែលធ្វើឲ្យយើងរីករាយគឺកិលេសដល់លោកកំចាត់កិលេសអស់ហើយមានអីបើនឹងភ្ញាក់ផ្អើលខ្លាចវាអត់មែនទេគឺលោកតរចិត្តចិត្តរបស់ព្រះសម្មាសម្ពុទ្ធនិងព្រះអរហន្តសាវកទាំងឡាយហ្នឹងនេះអស់កិលេសឥសុវថាលោកញោមញាតបានចឹងហាន់អីទៅព្រះគេលោកប្រណិតតែរួចលោកឆាន់នេះទៅញោមចង់ដឹងថាចឹងហាន់នេះលោកឆាន់ទៅត្រូវប្រអស់លោកឆ្ងាញ់ទេសួរតាយ៉ាណាទៅប្រគុណម្ចាស់មកហូបនឹងផ្អិតនឹងឆ្ងាញ់ពិសាទេលោកឆ្លើយមកវិញតែចម្រើនពរញោមគាត់របស់ញោមនេះល្មមតែញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅបានណាលោកអត់និយាយថាឆ្ងាញ់មិនឆ្ងាញ់ទេតែលំមតែត្រោតត្រង់ជីវិតកាយណាស់នេះអស់កិលេសគឺចិត្តវិញចឹងទេហើយអភ័យខ្លាចត្រេកអរនេះគឺកិលេសទេនេះយ៉ាងដូចញោមញាតិភ័យត្រេកអរមកពីនៅមានកិលេសតែអស់កិលេសទៅអត់ភ័យអត់ខ្លាចទេវិសុទ្ធថាចុកតារស់នៅរបស់មនុស្សមិនទៅជីវិតដែលរស់នៅកិលេសអស់ហើយប៉ុននៅជីវិតលោកមិនទាន់បរិនិព្វានណាថាលោករស់នៅបងើយបងើយដែរមិនត្រេកអររីករាយនឹងការរស់នៅមិនភ័យនឹងសេចក្តីស្លាប់ធៀបឧបមាមិនដូចជាកម្មករទៅស៊ីឈ្នួលគេធម្មតាអ្នកទៅស៊ីឈ្នួលគេដេករាប់តាថ្ងៃមួយខែ28 29ថ្ងៃគ្រប់មួយខែនឹងបានរង្វាន់ពីការងារអញ្ចឹងយ៉ាងណាមិញព្រះអរហន្តលោកតន្ទឹងតែការដែលបរិនិព្វានមកដល់លោកត្រេកអរនឹងបានចេញចាកពីសង្សារទុក្ខទៅកាន់ទៅនិព្វានញោមញាតិកត់មើលមកទេវតាប្រិនប្រព្រំឲ្យទៅតែពីមនុស្សទាំងអស់ទៅកាពពុតក៏មនុស្សព្រះសង្ឃជាសាវកក៏ជាមនុស្សញោមញាតិមើលពពុតថាអត់មានណាប្រកែកជាមនុស្សអីរបស់ប្រើប្រាស់ទៀតក៏មានណាស់ទេក៏មើលឃើញតែអនុសិទ្ធិមនុស្សធ្វើតែទាំងអស់តែនឹងយ៉ាងគិតមើលមែនទេនឹងបានប្រពន្ធឲ្យសន្សំបញ្ញារៀនសូត្រឲ្យបានច្រើនជ្រៅជ្រះទើបជីវិតនឹងបានសុខបានសុខស្ដីស្រួល